ជាកិច្ចប្រានឹងខ្ញុំសូមលំអរកាយគ្រប់នឹងជំរាបសួរទៅកាន់លោកគ្រូជាទីគោរពនិងមិត្តភក្តិទាំងអស់គ្នាជាទីមេត្រីជំរាបសួរនឹងខ្ញុំឈ្មោះឡុងម៉ាលីជាសិស្សថ្នាក់ទី6 Communist Laboratory អន្តរជាតិសាខាទី9សាខាស្ទឹងមានជ័យថ្ងៃនេះផងដែរនឹងខ្ញុំតបបញ្ជាមានសេចក្តីសមរម្យរីករាយយ៉ាងក្រៃលែងមានកិត្តិយសនិងមកធ្វើបទបង្ហាញមួយស្ដីពីប្រធានបទមួយដែលក្រៅកកុកផ្ទុកនៅអត្ថន័យយ៉ាងជ្រាលជ្រៅដែលបានចាត់ឡើងថាតើការប្រាហង្សាក្នុងគ្រួសារផ្ដល់គុណវិបត្តិអ្វីខ្លះដល់ក្រុមគ្រួសារលោកគ្រូជាទីគោរពនិងមិត្តភក្តិទាំងអស់គ្នាជាទីមេត្រីមុននឹងឈានដល់ការបកស្រាយអធិប្បាយការពន្យល់ទៅលើប្រធានបទខាងលើសូមអនុញ្ញាតឲ្យលោកនាងខ្ញុំលើកទឹកលើមួយចំនួនដូចតទៅពេលកលើទី1គុណវិបត្តិថាវិជ្ជាញាមភាពដែលមិនល្អអ្វីៗដែលមិនល្អពេលកលើទី2ក្រុមគ្រួសារថាវិជ្ជាញាមបណ្ដុំសមាជិករស់នៅក្រោមដំបូលផ្ទះតែមួយពេលកលើទី3ហិង្សាថាវិជ្ជាញាមការបៀតបៀនការធ្វើអាក្រក់ការធ្វើអំពើខុសខើលោកគ្រូជាទីគោរពនិងមិត្តភក្តិទាំងអស់គ្នាជាទីមេត្រីឥឡូវនេះនាងខ្ញុំសូមមកវាយរំអ្នកទាំងអស់គ្នាមកចូលស្ដាប់នៅអត្ថន័យនៃប្រធានបទទាំងមូលនេះដូចតទៅជាការបណ្ណាជារៀងរាល់ថ្ងៃការប្រាហង្សាក្នុងគ្រួសារគឺនៅតែបន្តកើតមានឡើងនៅក្នុងសហគមន៍ការប្រាហង្សាគឺជាទម្រង់មួយនៃការប្រព្រឹត្តដែលបំពានលើគ្រួសារដែលសមាជិកម្នាក់ប្រើអំណាចក្រោមដណ្ដប់លើសមាជិកម្នាក់ទៀតបណ្ដាលឲ្យមានភាពភ័យខ្លាចការប្រាហង្សាក្នុងគ្រួសារនេះគឺមានលក្ខណៈដូចជាការវិដាមស្រំធាក់ការសម្លុតការបង្ខំជាដើមគុណវិបត្តិនៃការប្រាហង្សាក្នុងគ្រួសារនេះគឺមានច្រើនបែបដូចជាក្រុមគ្រួសារឬបុគ្គលដែលបានជួបប្រទះការប្រាហង្សាក្នុងគ្រួសារគឺពួកគេតែងតែមានរបួសចំពោះផ្លូវកាយផ្លូវចិត្តផ្លូវភេទនិងផ្លូវសេដ្ឋកិច្ចការមានរបួសចំពោះផ្លូវកាយមានន័យថាជាសកម្មភាពទាំងឡាយណាដែលធ្វើប៉ះពាល់ដល់រាងកាយរបស់ពួកគេដូចជាការវិដាមត្រាំធាក់និងមានស្នាមរបួសជាច្រើនកន្លែងជាដើមការមានរបួសចំពោះផ្លូវចិត្តមានន័យថាជាសកម្មភាពទាំងឡាយណាដែលធ្វើឲ្យប៉ះពាល់ដល់សម្ពាធផ្លូវចិត្តស្មារតីដូចជាការចេះបញ្ចោលប្រភេទអសុរោះបង្កភាពអាម៉ាស់មកដល់ជនរងគ្រោះនិងបណ្ដាលឲ្យជនរងគ្រោះចង់ធ្វើអតិឃាតការមានរបួសចំពោះផ្លូវភេទមានន័យថាជាសកម្មភាពទាំងឡាយណាដែលធ្វើឲ្យប៉ះពាល់ដល់ផ្លូវភេទដូចជាការរំលោភបំពានសេពសន្តិវៈការបង្ខំប្រពន្ធឲ្យរួមភេទជាដើមនិងការមានរបួសចំពោះផ្លូវសេដ្ឋកិច្ចមានន័យថាជាសកម្មភាពទាំងឡាយណាដែលធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចគ្រួសារដូចជាការបំផ្លិចបំផ្លាញទ្រព្យសម្បត្តិគ្រួសារការបោកចាញ់ឆ្នាំងនិងលួចលក់ទ្រព្យសម្បត្តិគ្រួសារជាដើមគេសង្កេតឃើញថាការប្រាហង្សាក្នុងគ្រួសារនេះគឺភាគច្រើនកើតឡើងចំពោះគ្រួសារដែលមានជីវភាពក្រីក្រខ្វះការអប់រំផឹកស្រាសេពគ្រឿងញៀននិងលេងល្បែងស៊ីសងជាដើមការប្រាហង្សានេះធ្វើជាទង្វើមួយដែលសង្គមគេស្អប់ខ្ពើមនិងជាទង្វើមួយដែលបណ្ដាលឲ្យជនរងគ្រោះគឺពួកគាត់តែងតែទទួលបាននូវភាពឈឺចាប់និងមានស្នាមរបួសជាច្រើនកន្លែងផងដែរមិនតែប៉ុណ្ណោះការប្រាហង្សាក្នុងគ្រួសារគឺធ្វើឲ្យគ្រួសារនោះបែកបាក់ប្រត់ប្រាស់គ្នាកូនចៅគ្មានភាពកក់ក្ដៅបាត់បង់សមាជិកគ្រួសារដោយសារការប្រាហង្សាលើពួកគាត់ច្រើនពេកដែលជំរុញឲ្យគាត់ចង់ធ្វើអតិឃាតនិងការសេដ្ឋកិច្ចគ្រួសារធ្លាក់ចុះបាត់បង់កិត្តិយសគ្រួសារនិងគ្រួសារគ្មានការរីកចម្រើនអ្វីឡើយសរុបសេចក្តីមកការប្រាហង្សាក្នុងគ្រួសារគឺជាទង្វើមួយដែលសង្គមគេស្អប់ខ្ពើមគេមិនគាំទ្រព្រោះជាទង្វើមួយដែលនាំឲ្យជនរងគ្រោះគឺពួកគាត់តែងតែទទួលរងនូវភាពឈឺចាប់រងទុក្ខវេទនាដោយសារការប្រាហង្សានេះជាចុងក្រោយនេះខ្ញុំក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅទៅកាន់លោកគ្រូជាទីគោរពនិងមិត្តភក្តិទាំងអស់គ្នាជាទីមេត្រីដែលបានចំណាយពេលវេលាដ៏មានតម្លៃស្ដាប់ការអធិប្បាយរបស់នាងខ្ញុំតាំងពីដើមរហូតដល់ចប់ប៉ុន្តែមុននឹងបញ្ចប់នាងខ្ញុំក៏សូមឲ្យលោកគ្រូនិងមិត្តភក្តិទាំងអស់គ្នាជួបតែសេចក្តីសុខសុភមង្គលនិងជួបប្រពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀតគ្លាហើយខ្ញុំក៏សូមឲ្យលោកគ្រូនិងមិត្តភក្តិទាំងអស់គ្នានៅតែបន្តអនុវត្តតាមវិធានការរបស់ក្រសួងសុខាភិបាលគឺ3កុំនិង3ការពារផងដែរសូមអរគុណ